ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនៅក្រុមហ៊ុន Elcan នេះផលិតផលរបស់យើងសុខភាពចាប់ផ្ដើមពីកោសិកាមានសុខភាពល្អជំហានសំខាន់ទាំង4របស់ MRT អញ្ចឹងពុកម៉ែបងប្អូនទៅជំហានទី1ជំហានទី2និងជំហានទី3ទី1តុល្យភាពអាហារូបត្ថម្ភទី2បង្កើនការស្រូបយកអុកស៊ីសែនទី3ការកម្ចាត់ជាតិពុលចេញពីរាងកាយទី4ពង្រឹងប្រព័ន្ធការពាររាងកាយអញ្ចឹងផលិតផលរបស់ក្រុមហ៊ុនយើងគឺមានតាំងពីចុងជើងរហូតចុងសក់អញ្ចឹងបើពុកម៉ែបងប្អូនមានបញ្ហាសុខភាពមិនថាកាពះពោះវៀនសម្ពាធសរសៃឈាមខ្លាញ់រំបេះដូងថ្លើមឬក៏ពាក់ព័ន្ធមួយសួតតម្រងនោមរដងបាតផ្សេងៗនិយាយទៅមកតួខ្លួនបើសិនជាមានបញ្ហាសុខភាពផ្សេងៗអាចទំនាក់ទំនងប្រឹក្សាខាងយើងខ្ញុំបានមិនថាតាម page Facebook ឬក៏តាម Telegram ទូរស័ព្ទអាចខលមកផ្ទាល់ក៏បានអញ្ជើញមកផ្ទាល់ដល់ក្រុមហ៊ុនក៏បានអញ្ចឹងនេះគឺជារូបរោងចក្ររបស់យើងរោងចក្ររបស់យើងគឺមាន3នៅម៉ាឡេស៊ីនៅចិននិងឥណ្ឌាអានេះគឺនៅម៉ាឡេស៊ីគឺមានទំហំដីធំគឺការកកើត Elcan គឺ30ឆ្នាំហើយពុកម៉ែបងប្អូនហើយអានេះប្រវត្តិនៅតាមប្រទេសនីមួយៗគាត់ចូលមកប្រទេសកម្ពុជាយើង2020 2013ឥឡូវ2025អញ្ចឹង12ឆ្នាំហើយពុកម៉ែបងប្អូននេះអានេះខាងក្រៅបរិវេណខាងក្រៅអានេះខាងក្នុងកន្លែងបញ្ជើគាត់ខាងក្នុងមកអ្នកកាន់ស្តុកពួកបងគាត់គុំ order ឲ្យអតិថិជនពាន់ជាមួយនឹងសម្រួលប្រព័ន្ធអាហារនិងសរសៃឈាមសម្ពាធសរសៃឈាមបេះដូងនេះដាក់តោនេះឡៃអិចត្រាយ៉ាងអានេះអតិថិជនគាត់កំងអញ្ចឹង order ទៅឲ្យគាត់និងផ្ញើជូនគាត់តាមខេត្តនេះស្តុកយើងនេះគាត់អ្នកចាំស្តុកយើងមក order